បាទជំរាបសួរមីង ចាមានពុក បាទឥឡូវមកដល់តកែវហើយអឺមកសួរចំណាប់អារម្មណ៍អ្នកមីងផ្ទាល់ដែលបានប្រើប្រាស់ជាមួយតែ GT ហើយពីមុនអ្នកមីងប្រើមានអារម្មណ៍ថាពិបាកនៅក្នុងខ្លួនមិនដែរមីង ចាពីមុនមិនតន់ប្រើហ្នឹងមានអាការៈពិបាកដូចជាការបាត់ជើងនិងឡើងខ្លាញ់ឡើងអាស៊ីតនិងធ្វើទុកអឺចេះឆ្អល់ឆ្អល់ពោះ បាទ តទៅពេលបានប្រើតែជីធីបានចំនួនមួយកំប៉ុងហើយក៏ប្រែប្រួលឲ្យរួចខ្លួនវិញ បាទ ដូចជាការរួចដៃរួចជើងអញ្ចឹងណា បាទ ចារួចដៃរួចជើងហ្នឹងហើយមិញបានស្រួលខ្លួនវិញដែលថាលែងរួចដៃរួចជើង បាទ ការមិនតន់ប្រើហ្នឹងគឺហើយដៃរឹងដៃរឹងជើងអញ្ចឹងណា អូ ញ៉ាំដៃញ៉ាំជើង របៀបមិនយើងថា រឹងដូចថាវារៀងរួយដៃរួយជើងដូចជាយើងហើយ លឿនអាស៊ីត ចាដូចស្ពឹកលើអាស៊ីតលើខ្លាញ់ហ្នឹងទៅជាស្ពឹកវិញណា បាទ ចាដល់ពេលមីងបានប្រើហ្នឹងអស់មួយកំប៉ុងចាប់ដើមស្រួលខ្លួនវិញ បាទ ចាស្រួលខ្លួនវិញដល់ពេលហើយមីងប្រើបន្តរហូតដល់បាន4 5កំប៉ុងឡើងចិត្តណា បាទអញ្ចឹងមកដល់ថ្ងៃនេះមីងស្រួលខ្លួនហើយ ស្រួលខ្លួន បាទហើយញ៉ាំបានប្រហែលពេលហើយបានដឹងថាចាប់ដើមដឹងអំពីគុណភាពណា ញ៉ាំបានប្រហែលជាមួយសប្តាហ៍ មួយសប្តាហ៍ ចាមួយសប្តាហ៍ បាទ ដឹងថាស្រួលខ្លួនលែងរឹងដៃរឹងជើងការរួយដៃរួយជើងក៏លែងរួយដែរអញ្ចឹង បាទ ណាចាហើយជាពិសេសសម្រាប់ទម្ងន់បានទៀត រត់ទាំងទៀតស្រក់បានប្រហែលគីឡូឯងមីង បានថាជា3គីឡូ អូពិសេសមែនតើបងប្អូនណាស្រក់ ចា 3គីឡូញ៉ាំអស់មែនកំប៉ុងមិនស្រក់3គីឡូ ប្រហែលជាបើនិយាយថា2កំប៉ុងចា ពីកំប៉ុងស្រក់3 ចា គីឡូ ពីកំប៉ុង បាទបាទពិសេស ពិ មែនតើ បាកសម្រាប់មែនតើដល់ពេលញ៉ាំអាហារតើតែពិធីសញ្ញាក្រូចឆ្មានឹងមកស្រួលខ្លួន បាទស្រួល តាំងពីបត់ជើង តាំងពីសរៈទងន់តាំងពីឡើងខ្លាញ់ឡើងអាស៊ីតអីស្រួលទាំងអស់ ស្រួលទាំងអស់ហ្មង ចាស្រួលទាំងអស់ បាទ ចា ហើយមីងសប្បាយចិត្តដល់ពេលដែល សប្បាយចិត្ត មីងចាប់ដើមប្រើតែជាគេត្រូវស្រួលខ្លួនអញ្ចឹងណា ចាសប្បាយចិត្តមែនតែនអញ្ចឹងបើបងប្អូនចង់ប្រើចង់ស្រួលខ្លួនដូចយើងខ្ញុំប្រើតែពិធីសញ្ញាក្រូចឆ្មាទៅគាត់ជាមិនខុសបំណងទេចា បាទប៉ុន្តែមីងមានប្រសាសន៍ថាមីងស្រក់គីឡូហើយស្រួលខ្លួនអញ្ចឹងមីងកុហកឬក៏មែនតើ អត់ទេនិយាយមែនតែនហ្មងអត់ មែនតើ កុហកទេ ហ្មងអត់កុ ចា ហកទេ ហើយក៏ប្រើពិតពិតតែដែរអត់ ពិតៗ មានប្រើហើយថាមិនប្រើថាប្រើទេ បាទ ចាប្រើអស់មួយកំប៉ុងចូលមួយកំប៉ុងអស់មួយកំប៉ុងចូលមួយកំប៉ុងអញ្ចឹងស្រួលខ្លួនមែនតែនហ្មង បាទ ចា អញ្ចឹងបងប្អូនបាទដែលលើសអាស៊ីតលើសខ្លាញ់ឈឺស្លាក់ស្ពឹកដៃស្ពឹកជើងបាទដូចតែមីងក៏មានភាសាបាញ់មិញអាចជ្រើសរើសយកតែ GT សញ្ញាក្រូចឆ្មាបាន ចា អរគុណមីង ចាអរគុណ អូខេ ច្រើនចា